កងតបមុខខៀវកម្ពុជាចំនួន3រូបដែលបានបាត់ខ្លួនក្រោយព្រឹត្តិការណ៍បាញ់ប្រហារដោយក្រុមឧទ្ទាមនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលកាលពីយប់ថ្ងៃទី8ឧសភាកន្លងទៅនេះបានស្លាប់ហើយបន្ទាប់ពីសាកសពរបស់អ្នកទាំង3ត្រូវបានរកឃើញកាលពីព្រឹកថ្ងៃទី9ឧសភាថ្នាក់នៅចម្ងាយ2គីឡូម៉ែត្រពីកន្លែងកើតហេតុសាកសពយុទ្ធជនមុខខៀវទាំង3ត្រូវបានរៀបចំដឹកជញ្ជូនតាមឧទ្ធម្ភាគចៈអង្គការសហប្រជាជាតិ
ដែលកំពុងបំពេញបេសកកម្មមនុស្សធម៌អន្តរជាតិក្រោមឆ័ត្រអង្គការសហប្រជាជាតិនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលសរុបចំនួន4នាក់ត្រូវបានស្លាប់ ជាមួយគ្នានេះលោកឧត្តមសេនីយ៍ឯកសែមសវណ្ណីអគ្គនាយកនៃមជ្ឈមណ្ឌលជាតិកងកម្លាំងរក្សាសន្តិភាពនិងបោះសម្អាតកាកសំណល់សង្គ្រាមបានថ្លែងប្រាប់មជ្ឈបារាំង RFI ថាយ៉ាងហោចណាស់ក៏ត្រូវប្រើពេល2សប្តាហ៍ដែរក្នុងការដឹកជញ្ជូនសពយុទ្ធជនមកឃ្វាលទាំង4មកដល់ប្រទេសកម្ពុជា ក្នុងនោះមានការសម្អាតរបស់ពេទ្យឆ្លងកាត់កសល់វិច័យនិងការគោរពវិញ្ញាណក្ខន្ធដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិនិងមានការចូលរួមពីកងកម្លាំងមកឃ្វាលចម្រុះ40ជាតិសាសកំពុងបំពេញបេសកកម្មនៅអាហ្វ្រិកកណ្ដាល សូមរំលឹកថាកាលពីយប់ថ្ងៃទី8ខែឧសភានៅប្រទេសអាហ្វ្រិកកណ្ដាលត្រូវនឹងម៉ោង2:00ព្រឹកនៅប្រទេសកម្ពុជាមានហេតុការណ៍ពួនស្ទាក់វាយប្រហារដោយក្រុមឧទ្ទាមទៅលើក្បួនយុទ្ធធម្មនាកងកម្លាំងមីនីស្ការរបស់អង្គការសហប្រជាជាតិបណ្ដាលឲ្យកម្លាំងមកឃ្វាលកម្ពុជាស្លាប់នៅនឹងកន្លែងម្នាក់របួសម្នាក់និង3នាក់ទៀតបាត់ខ្លួនប៉ុន្តែអ្នកបាត់ខ្លួនទាំង3នោះត្រូវបានរកឃើញថាស្លាប់ទាំងអស់ក្នុងចំណោមយុទ
ពួកគេជាប្រជាពលរដ្ឋរស់នៅក្នុងខេត្តសៀមរាបពោធិ៍សាត់កំពតនិងរាជធានីភ្នំពេញពីថ្ងៃជាប់ជាប់គ្នាក្នុងសន្ទរកថាជាសាធារណៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានថ្លែងឲ្យអង្គការសហប្រជាជាតិយកចិត្តទុកដាក់ទទួលខុសត្រូវនិងធានានូវសុវត្ថិភាពកងកម្លាំងមុខខៀវកម្ពុជាផងដែរ ជាមួយគ្នានេះលោកហ៊ុនសែនត្រៀមនឹងបញ្ជូនក្រុមការងារក្រសួងការពារជាតិទៅកាន់ប្រទេសអាហ្វ្រិកកណ្ដាលដើម្បីពិនិត្យកន្លែងកើតហេតុថាតើមានអ្វីកើតឡើងមុនពេលកើតហេតុជាបន្តបន្តក្រសួងការពារជាតិក្រសួងការបរទេសសុទ្ធតែបានចេញលិខិតរំលែកទុកគ្រួសារនៃសពយុទ្ធជនដែលបានពលីជីវិតនិងសម្ដែងនឹងការសោកស្ដាយរន្ធត់នៅហេតុការណ៍ដែលបានកើតឡើងចំពោះយុទ្ធជនរក្សាសន្តិភាពកម្ពុជានៅប្រទេសអាហ្វ្រិកកណ្ដាល សូមបញ្ជាក់ថានៅឆ្នាំ2016កម្ពុជាបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពរបស់ខ្លួនប្រមាណ700នាក់ទៅបំពេញបេសកកម្មនៅប្រទេសស៊ូដង់ស៊ូដង់ខាងត្បូងលីបង់ម៉ាលីនិងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលក្នុងរយៈពេលដ៏មួយឆ្នាំមកនេះកម្លាំងរក្សាសន្តិភាពរបស់កម្ពុជាបានស្លាប់8នាក់រងរបួស7នាក់ សូមបញ្ជាក់ថាបន្ទាប់ពីមានការវិប្រហារទៅលើកងកម្លាំងរក្សាសន្តិភាពនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលដែលបណ្ដាលឲ្យកងទ័ពមុខខៀវកម្ពុជា4នាក់ត្រូវបាត់បង់ជីវិតនោះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីញូហ្គូទេរក៏បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសចំពោះការវិប្រហារនេះផងដែរក្រៅពីនេះស្ថានទូតបារាំងប្រចាំនៅកម្ពុជាក៏បានចូលរួមសម្ដែងមរណទុក្ខចំពោះក្រុមគ្រួសារសពនិងរាជរដ្ឋាភិបាលកម្ពុ
ដើម្បីនាំខ្លួនពួកគេទៅកាត់ទោសតាមច្បាប់ចំណែកកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិ UNDP ក៏បានចូលរួមរំលែកទុកចំពោះមរណភាពរបស់ទាហានមុខខៀវកម្ពុជា4រូបនេះផងដែរ
ដំណាងរាជគណៈបក្សសង្គ្រោះជាតិស្នើឲ្យក្រសួងការបរទេសកម្ពុជាអន្តរាគមន៍ដល់ពលករខ្មែរដែលកំពុងតែបម្រើការងារនៅប្រទេសថៃឲ្យបានចូលរួមបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះថ្ងៃទី4មិថុនាខាងមុខនេះបាទតាមលិខិតរបស់ក្រុមអ្នកដំណាងរាជដែលត្រូវប្រធានរដ្ឋសភាលោកហេងសំរិនបញ្ជូនទៅកាន់រដ្ឋមន្ត្រីក្រសួងការបរទេសកាលពីថ្ងៃទី8ឧសភាអមរជនាជួនព័ត៌មាន លិខិតរបស់ក្រុមអ្នកដំណាងរាជគណៈបក្សសង្គ្រោះជាតិបានស្រង់សេចក្តីរាយការណ៍ពីពលករខ្មែរចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃថាពួកគាត់កំពុងតែជួបប្រទះបញ្ហាមួយចំនួនដែលរារាំងមិនឲ្យមកចូលរួមការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នេះដើមខែក្រោយបានបញ្ហាទាំងនោះរួមមានទី1ការលំបាកក្នុងការសុំច្បាប់ពីថៃកែថៃនៃថ្ងៃបោះឆ្នោតទី2ការបង្កការលំបាកពីសំណាក់អាជ្ញាធរនៅតាមច្រកព្រំដែនទី3គឺតម្លៃដ៏ថ្លៃនៃទិដ
ដើម្បីត្រឡប់មកចូលរួមការបោះឆ្នោតក្រុមអ្នកតំណាងរាជការទុកថាមានសារៈសំខាន់ណាស់សម្រាប់ប្រជាប្រដ្ឋគ្រប់រូបដើម្បីចូលរួមការលំអប្រទេសជាតិឲ្យកាន់តែល្អប្រសើរក្នុងន័យនេះក្រុមអ្នកតំណាងរាជការបោះឆ្នោតចំនួន 4 រូបគឺលោកស្រីមួសុខួរលោកជីវកតាលោកឡុងប៊ុននីនិងលោកដាងចម្រើនបានស្នើឲ្យរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាពិភាក្សាគ្នាជាមួយនឹងសមាភិកីថៃដើម្បីសំណូមពរទៅកាន់ថៃកែថៃអនុញ្ញាតច្បា
ជួយសម្រួលការជួលមកបោះឆ្នោតរបស់ពលករខ្មែរឲ្យបានងាយស្រួលនិងឆាប់រហ័សសូមជម្រាបជូនថាកន្លងមកក្រុមអ្នកតំណាងរាជគណៈបកប្រឆាំងបានបង្ហាញការយកចិត្តទុកដាក់ណាស់ចំពោះសិទ្ធិបោះឆ្នោតរបស់ពលករចំណាក់ស្រុកនៅក្រៅប្រទេសកាលពីឆ្នាំមុនលោកស្រីមួសុខហួរតំណាងរាជមណ្ឌលខេត្តបាត់ដំបងកូតាគណៈបកសង្គ្រោះជាតិធ្លាប់បានចុះទៅធ្វើយុទ្ធនាការដោយផ្ទាល់នៅប្រទេសថៃតែម្ដងដើម្បីឲ្យពលករខ្មែរត្រឡប់ម
ចំនួនប្រជាពលរដ្ឋដែលកំពុងតែធ្វើការងារនៅប្រទេសថៃក្នុងនោះជាង30ម៉ឺននាក់ជាពលករស្របច្បាប់ 33ម៉ឺននាក់ជាពលករស្របច្បាប់បណ្ដោះអាសន្ននិងជាង30ម៉ឺននាក់ផ្សេងទៀតគឺជាពលករដែលគ្មានឯកសារការងារស្របច្បាប់ នៅខេត្តព្រៃវែងស្តង់តាំងពីព័ត៌របស់ក្រសួងនិងស្ថាប័ននានាត្រៀមសម្រាប់ព្រះរាជពិធីច្រត់ព្រះនង្គ័លត្រូវខ្យល់បោះឲ្យដួលរលំនារសៀលថ្ងៃទី10ឧសភានេះនេះបើតាមការចុះផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនិយមនៅលើទំព័រ Facebook ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ឧសភាកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំវេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ាននេះគឺជាលើកទី1ហើយសម្រាប់កម្ពុជាដែលបានរៀបចំវេទិកានេះប្រធានគណៈកម្មាធិការរៀបចំវេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ានបានលើកឡើងថាវេទិកានេះគឺជាឱកាសមាសដ៏មានតម្លៃសម្រាប់កម្ពុជានៅក្នុងការបង្ហាញខ្លួននៅលើឆាកអន្តរជាតិសឹងភារៈរីកា វេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ានឆ្នាំ2017ក្រោមប្រធានបទយុវជនបច្ចេកវិទ្យានិងកំណើនឹងមានការចូលរួមពីមនុស្សច្រើនជាង700នាក់មកពី40ប្រទេសលើពិភពលោកបុគ្គលសំខាន់ដែលនឹងចូលរួមក្នុងវេទិកានេះរួមមានលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាលោកថងលួងស៊ីសូលីតនាយករដ្ឋមន្ត្រីឡាវលោករ៉ូទ្រីហ្គោដូទេរ៉េប្រធានាធិបតីហ្វីលីពីននិងលោកវៀនស៊ុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាម ក្រៅពីនេះក៏មានម្ចាស់ក្រុមហ៊ុនមកពីដប្រាំវិស័យចូលរួមដែរវេទិកាដែលធ្វើឡើងរយៈពេល3ថ្ងៃនៅទីក្រុងភ្នំពេញនៅឆ្នាំ2017នេះគឺចំពេលដែលសមាគមអាស៊ានប្រារព្ធខួបទី50ឆ្នាំហើយក៏ជាពេលល្អបំផុតដែលអាស៊ានត្រូវក្រឡេកមើលពីស្នាដៃរបស់ខ្លួនកន្លងមកនិងបង្កើតគំនិតថ្មីដើម្បីនាំយកអាស៊ានឆ្ពោះទៅកាន់អនាគតនេះបើតាមការលើកឡើងរបស់លោក Justin Wood ប្រធានប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនិងជាសមាជិកគណ
ដែលបានធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំវេទិកាសេដ្ឋកិច្ចពិភពលោកនិងបានឆ្លុះបញ្ចាំងអំពីការរីកចម្រើនរបស់កម្ពុជាដែលបានធ្វើជាម្ចាស់ផ្ទះសម្រាប់ព្រឹត្តិការណ៍សកលមួយនេះបាទតាមសេចក្តីសង្ខេបព័ត៌មានដែលដឹងថាកម្មវិធីសំខាន់ក្នុងវេទិការួមមានការជជែកគ្នាលើសសរស្តម្ភចំនួន 3 ដែលមានដូចជាអាស៊ាននៅក្នុងបរិបទថ្មីនៃពិភពលោកអាស៊ាននិងការជួបទំនាក់ទំនងនិងអាស៊ាននិងយុវជននៅក្នុងវេទិកាសេដ្ឋកិ
Kong. But Tam Sikri Prakapodamian or Banka Samakum Apiria Sat Pre WCS Tab and Topi to Banaka Pijang Law, some rubber yapil by Kak and Long Til, Kone and that loom chimnun Pramboon Kabal Banyo Nung Treban Kromne Apiria Rotabachilopal, Nung Anka Samakum Apiria Sat Pre, Nom Jotakan Machamandol Apiria Propit Sat Lamoon, Kat Kong, Dam Bajin Jim Terrasan and Act for Kabanka Punipil and Akut. Some jet hand that loom kitchen that we prepared that compung the wrong crook clang chinky bump pot mui. Nung Tatnik Nung Benji, Kurahom, Rabat Anka, IUCN. Jung, some yet much of the tune people mean and that chit wing, but don't die for damn a yippee rotabal. I married about Donald Trump, the thing on Kim Salming, ban some right bump, a wood, our chrome, goodies, tunnel city, nook, but two by chimney, catching muk, prachang, the clank clappy, rotabi baltuki, dial some ponament about America die. The chrome Ankara that crop chink the tumble crop by Vibraha chrome, goodies, tunnel city, ban chat took chrome, touch it, die, chunk, knick near about chrome, good tuki, dial chis a throw, soup, put your bar rotab. រដ្ឋាភិបាលទូគីតាមរយៈឧបនាយករដ្ឋមន្ត្រីបានប្រតិកម្មតបខ្លាំងនៅថ្ងៃពុធនេះដែលបានចាត់ទុកការសម្រេចចិត្តរបស់ទីក្រុងវ៉ាស៊ីនតោនថាជាការដែលមិនអាចទទួលយកបានទេសូមបញ្ជាក់ថានៅថ្ងៃអង្គារម្សិលមិញលោកប្រធានាធិបតីដូណាល់ត្រាំបានសម្រេចយល់ព្រមតាមសំណើរបស់មន្ត្រីបញ្ជាការដែលចង់ឲ្យអាមេរិកបំពាក់អាវុធដល់ទាហានរបស់ក្រុមគុកនេះស្ថាននៅប្រទេសស៊ីរីតាមអ្នកនាំពាក្យរបស់ក្រសួងការពារជាតិអាមេរិ
ដែលបានប្រកាសអាវុធដល់ក្រុមទាហានគុគឌីស្ថានសេរីដើម្បីវិជ្ជាអ្នកទៅលើក្រុមជីហាតអង្ការរ៉ាស្លាមនៅទីក្រុងរ៉ាកានៅក្នុងទឹកដីសេរី កម្លាំងប្រជាធិបតេយ្យសេរីដែលជាសម្ព័ន្ធអារ៉ាប់គូឌីស្ថានបានស្វាគមន៍ការសម្រេចចិត្តរបស់ទីក្រុងវ៉ាស៊ីនតោនដែលបានតាមពួកគេនឹងជួយឲ្យពួកគេវិជ្ជាអ្នកកាន់តែឆាប់ទៅលើក្រុមជីហាតអង្ការរ៉ាស្លាមនៅក្នុងប្រទេសសេរីមន្ត្រីយោធាជាន់ខ្ពស់ម្នាក់របស់ក្រសួងការពារជាតិអាមេរិកដែលសម្មិនបញ្ចេញឈ្មោះបាននិយាយថាជាមួយនឹងភ្លើងខៀវរបស់លោកប្រធាននាយកដីគឺអាមេរិកអាចផ្ដល់ទៅឲ្យក្រុមទាហានគុគឌី
ដែលជាមួយនឹងក្រុមគូឌីស្ថានទូគីតើអាមេរិកបានលោកដូណាល់ត្រាំនេះប្រុងដើរនយោបាយអ្វីជាមួយនឹងទូគីដែលជាដៃគូសម្ព័ន្ធមិត្តដ៏សំខាន់របស់អាមេរិកនៅក្នុងអង្គការអូតង់នោះម្យ៉ាងទៀតការសម្រេចចិត្តរបស់លោកដូណាល់ត្រាំបំពាក់អាវុធឲ្យក្រុមគូឌីស្ថានធ្វើឡើងនៅតែមួយអាទិត្យមុនដែលលោកប្រធានាធិបតីទូគីលោករេស៊ីបអាក់ដូហ្កានត្រូវធ្វើដំណើរទស្សនកិច្ចផ្លូវរដ្ឋទៅទីក្រុងវ៉ាស៊ីនតោន នៅក្នុងវេទិកាសាធារណការពីកន្លងទៅលោកប្រធានាធិបតីទូគីធ្លាប់បានអះអាងថាលោកនឹងទៅបញ្ចុះបញ្ចូលលោកដូណាល់ត្រាំឲ្យយល់ឃើញថាក្រុមគូឌីស្ថានស៊ីរីដែលអាមេរិកកំពុងតែជួយផ្តល់ផ្នែកសិទ្ធិវុឌ្ឍនេះតាមពុតគឺជាសាខាគ្នាគ្នារបស់ក្រុមគូឌីស្ថានទូគីដែលអង្ការាហើយនឹងប្រទេសលោកខាងលិចបានចាត់ចូលទៅក្នុងបញ្ជីភេរវនិយមពិភពលោក ដែលពិតទៅមជ្ឈមណ្ឌលប្រឆាំងភេរវកម្មអាមេរិកផ្ទាល់ធ្លាប់បានចាត់ទុកក្រុមគូឌីស្ថានស៊ីរីនេះថាជាក្រុមភេរវនិយមក៏ប៉ុន្តែអាមេរិកបានបដូរជំហរនេះមកវិញនៅឆ្នាំ2014នៅពេលដែលទ័ពអាមេរិកចាប់ដើមរួមដៃធ្វើការជាមួយនឹងក្រុមនេះដើម្បីប្រយុទ្ធប្រឆាំងទៅនឹងក្រុមជីហាតអង្គការរដ្ឋឥស្លាមនៅស៊ីរី សម្រាប់អ្នកវិភាគមួយចំនួនវ៉ាស៊ីនតោននិងអាចធ្វើឲ្យរដ្ឋាភិបាលទូគីខឹងក្តៅក្រហាយ
ទីក្រុងអង្ការ៉ានៅតែបារម្ភខ្លាចជាប់ជានិច្ចថាក្រុមគុកឌីស្ថាននៅស៊ីរីនេះនឹងរួមកម្លាំងជាមួយនឹងក្រុមគុកឌីស្ថានទូគីដើម្បីបង្កអាសន្តិសុខដណ្ដើមកាន់កាប់ទឹកដីនៅតាមព្រំដែនទូគីស៊ីរី លោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកបានធ្វើព្យុះធ្វើភ្លៀងនយោបាយមួយមេទៀតនៅថ្ងៃអង្គារម្សិលមិញដោយបានប្រកាសហូតដំណែងនាយក ទីភ្នាក់ងារ FBI លោក Jam Comey ដែលកំពុងតែដឹកនាំការស៊ើបអង្កេតស្តីអំពីសំណុំរឿងសង្ស័យរុស្ស៊ីចូលលោកដៃនៅក្នុងយុទ្ធនាការខុសច្បាប់ឆ្នាំប្រធានាធិបតីអាមេរិកជាសេចក្តីសម្រេចដែលធ្វើឡើងតាមអនុសាសន៍របស់រដ្ឋមន្ត្រីក្រសួងយុតិធម៌ដែលនេះគឺជាការបញ្ជូនរបស់លោកត្រាំហើយនៅក្នុងសេចក្តីថ្លែងការណ៍ដ៏ខ្លីសេតវិមានបានអះអាងដក លោកខូមីចេញដើម្បីឲ្យភ្នាក់ងារអាចចាប់ផ្ដើមថ្មីយើងនឹងវិលមកលំអិតជាមួយព័ត៌មាននេះជាថ្មីម្ដងទៀតជាមួយនឹងអៀងសុកមិញនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះ ជាងបន្តនាយកពីរុស្ស៊ីនិងអាមេរិកវិញនៅថ្ងៃពុធនេះលោកប្រធានាធិបតីដូណាល់ត្រាំនឹងទទួលជួបប្រមុខការទូតរុស្ស៊ីសេរីឡារ៉ូវដែលបានទៅដល់ទីក្រុងវ៉ាស៊ីនតោនដើម្បីស្វែងរកការគាំទ្រពីខាងសេតវិមានចំពោះគម្រោងរុស្ស៊ីរួមជាមួយនឹងទូគីនិងអ៊ីរ៉ង់បង្កើតជាបួនតំបន់សន្តិសុខនៅស៊ីរីសម្ដៅទៅបន្ទាបអំពើហិង្សានៅក្នុងប្រទេសនោះដែលក្នុងរយៈពេល6ឆ្នាំកន្លងទៅបានផ្ដាច់ជីវិតអ្នកស្រុកអស់ទ
ជាសម្រាប់ទទួលការពិភាក្សានៅក្នុងសប្តាហ៍នេះតែម្ដងសូមស្ដាប់កិច្ចឆាយារីកាពីមូស្គូ កិច្ចសន្ទនាលោកឡាវរ៉ូសជាមួយលោកត្រាំក្នុងការិយាល័យរៀងពងក្រពើនៃសេតវិមានគឺមួយថ្ងៃក្រោយពីនាយកអេសប៊ីអាយលោកជេមខូមីត្រូវបានទម្លាក់ពីតំណែងពាក់ព័ន្ធនឹងរឿងរ៉ាវថាក្រុមជំនិតរបស់លោកត្រាំបានមានទំនាក់ទំនងជាមួយរុស្ស៊ីក្នុងសម័យឃោសនាបោះឆ្នោតនៅអាមេរិកឆ្នាំ2016រដ្ឋមន្ត្រីការបរទេសរុស្ស៊ីដែលធ្លាប់បានជួបលោកទីលាក់សុនពីរដងទៅហើយម្ដងនៅប្រទេសអាល្លឺម៉ង់ម្ដងទៀតនៅមូស្គូផ្ទាល់មិនដែលបានទៅកាន់ក្រុងវ៉ាស៊ីនតោនទេតាំងពីខែសីហាឆ្នាំ2013មក សមាជិកអាមេរិកបកគាត់គឺលោកឈុនភេរីខិតខំរកមជ្ឈបាយបញ្ឈប់សង្គ្រាមនៅស៊ីរីគឺថ្ងៃប្រហោះទី4ឧសភាដែលក្នុងក្រុងអាស្តាណារដ្ឋធានីកាហ្សាក់ស្ថានបីប្រទេសដែលជាអ្នកធានាដល់ការឈប់បាញ់នៅស៊ីរីពលគឺរុស្ស៊ីទូគីអ៊ីរ៉ង់បានចុះហត្ថលេខាលើគម្រោងសម្ដៅបន្ថយអំពើហិង្សានៅស៊ីរី ចូលជាធរមានថ្ងៃសៅប្រមួយឧសភាគម្រងនោះប្រមើលបង្កើតឡើងជាបួនតំបន់សន្តិសុខហែហមទៅដល់ប៉ុកកុងត្រូលនិងមជ្ឈមណ្ឌលត្រួតពិនិត្យដែលឈរជើងដល់កងកម្លាំងបីប្រទេសនោះសហរដ្ឋអាមេរិកដែលបានវត្តមាននៅក្រុងអាស្តាណាតែក្នុងឋានៈជាអ្នកសង្កេតការណ៍បានសារទូគម្រងនោះទាំងប្រយ័ត្នប្រយែងពីព្រោះលោករដ្ឋមន្ត្រីការពារជាតិអាមេរិកឆេមសេមីទីសបានថ្លែងនៅសំណងថាប្រទេសគាត់នឹងតាមដានមើលតើគម្រងនោះនឹងដំណើរការយ៉ាងណា
ខ្ញុំការរកដំណោះស្រាយឲ្យជំនួសនៅស៊ីរីដែលឧបសគ្គបាត់ធំទី1គឺពាក់ព័ន្ធនឹងវាសនាលោកប្រធានាធិបតីបាសារ៉ាអាល់អាសាត យើងបញ្ចប់ព័ត៌មានអន្តរជាតិនាយីពីប្រធានាធិបតីបារាំងអស់អាណត្តិលោកហ្វ្រង់សូហុលឡង់នៅថ្ងៃពុធនេះបានចូលដឹកនាំកិច្ចប្រជុំគណៈរដ្ឋមន្ត្រីចុងក្រោយរបស់រដ្ឋាភិបាលអាណត្តិ5ឆ្នាំរបស់លោកនៅពេលរុស្ស៊ីលោកហ្វ្រង់សូហុលឡង់នឹងអមជាថ្មីម្ដងទៀតដែលប្រធានាធិបតីជាប់ឆ្នោតលោកអេម៉ានូអែលម៉ាក្រុងនៅក្នុងពិធីបុណ្យជាតិរំលឹកដល់ការលុបបំបាត់ចោលរបបទិសភាពនៅសួនច្បារលុចសំបួរកណ្ដា
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI
ជាបន្តទៅទៀតនេះលោកអ្នកនាងនៅបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលនៅថ្ងៃនេះសុផលបានសម្ភារលោកសែមសុវណ្ណីលោកនាយកពីអង្គការសហប្រជាជាតិនិងដាក់ដេញថ្លៃក្រុមហ៊ុនដឹកជញ្ជូនសັບតាមយន្តហោះមកកម្ពុជាបន្ទាប់ពីរៀបចំហើយក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជំនាញបានអន្តរកម្មពីអៀងសុកមែងជុំវិញលោកដូណាល់ត្រាំបណ្ដេញប្រធានFBI ចេញពីដំណែងដោយគ្មាន
ដោយការដេញថ្លៃដឹកជញ្ជូនបន្ទាប់ពីពិធីក្រវិញ្ញាណខណ្ឌផ្លូវការនេះឧត្តមសេនីយ៍សែមសវណ្ណីអគ្គនាយកមជ្ឈមណ្ឌលជាតិកងកម្លាំងរក្សាសន្តិភាពនិងបោះសម្អាតកាកសំណល់សង្គ្រាមឲ្យដឹងថាបន្ទាប់ពីកងទ័ពកម្ពុជាជួបហេតុការណ៍ដ៏អាក្រក់នេះអង្គភាពសម្រេចឲ្យកងកម្លាំងមុខខៀវកម្ពុជាសម្រាប់មួយរយៈហើយប្រជុំរៀបចំជាថ្មីរវាងកងកម្លាំងការពារនិងកម្លាំងស្ថាបនាផ្លូវដើម្បីធានាឲ្យបាននូវសុវត
ខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីអគុណដែលអាចអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI បានធ្វើបទសម្ភាសន៍តាមរយៈខ្សែទូរស័ព្ទនៅថ្ងៃនេះ ដោយដែលអាដាមបានជ្រាបហើយថាទីហ៊ានមុខខៀវកម្ពុជាចំនួន4នាក់ត្រូវបានរកឃើញថាស្លាប់បន្ទាប់ពីមានការឆ្មក់វាយប្រហារមួយការពីរាត្រីថ្ងៃទី8ឧសភានៅក្នុងបេសកកម្មមនុស្សធម៌អន្តរជាតិក្រោមឆ័ត្រអង្គការសហប្រជាជាតិនៅសាធារណរដ្ឋអាហ្វ្រិកក្តាលជាបឋមក្នុងនាមអគ្គនាយកនៃមជ្ឈមណ្ឌលជាតិកងកម្លាំងរក្សាសន្តិភាពនិងបោសសម្អាតការសំណល់សង្គ្រាមតើអាយអាដាមមានអារម្មណ៍យ៉ាងណាបន្ទាប់ពីទទួលបាន ដំណឹងដល់អកុសលនេះបាទពីដំណឹងនៃសោកស្ដាយខិតចំពោះការបាត់បង់រយៈពេលជិតមិត្តទាំងខ្លួនអាចនិយាយពីចិត្តក្នុងបទបង្ហាញថាសន្តិភាពការបាត់បង់នេះការបាត់បង់នៅក្នុងមុខសម្រាប់យើងគឺការបាត់បង់នេះយើងក៏សូមខោទុកយ៉ាងពេញលំហឹងចំពោះជនដែលដល់រាជការវិថាបងកំពុងរក្សាសន្តិភាពរបស់កម្ពុជាហើយសូមឲ្យអន្តរជាតិដូចជាអង្គការ ពីជាតិតាមចាត់ជនដែលបើធ្វើការកាត់ទុកសាកសមក្នុងធ្វើដែលជាបានប្រព្រឹត្តឯកឧត្តមសាកសពយុទ្ធជនមុខខៀវកម្ពុជាទាំង4រូបកំពុងស្ថិតនៅឯប្រទេសអាហ្វ្រិកកណ្ដាលនៅឡើយតើអ្វីទៅជាការចាត់ចែងទូទៅរបស់ឯកឧត្តមដើម្បីជួយសម្រួលឲ្យមានការបញ្ជូនសពមកប្រទេសកម្ពុជាវិញនោះបាទយើងបានណែនាំចាត់តាំងតំណាងយើងទៅពេញទេសកកម្មនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាល កម្ពុជាយើងមាននីតិមានកណ្ដាលការប្រចាំនៅរដ្ឋធានីបឹងកេមានកងកម្លាំងប្រចាំនៅព្រានៅអង្គការទូតយើងបានចាត់តាំងខាត់ការជាមួយមានទីការអង្គការតាទីជាតិបានរៀបចំសពម្នាក់ដែលបានរកឃើញមុនគេត្រូវបានទទួលមកដល់រដ្ឋធានីបឹងកេកាំងពីស្រុកនោះបច្ចុប្បន្នការសពនេះកំពុងរៀបចំទឹកដាក់នៅទីពេទ្យហើយដំណ័យសពបីអ្នកនេះបានរៀបចំមកដល់បឹងកាស៊ូហើយរងចាំយន្តហោះ ដឹកជញ្ជូនបឹងកាស៊ូមកមកទីពេទ្យនៅរដ្ឋធានីបឹងកេមុនពីការដឹកមកនៅក្នុងតំបន់បឹងកាស៊ូនេះអង្គការសហគមន៍បានរៀបចំពិធីគោរពវិញ្ញាណខណ្ឌដល់យុទ្ធមិត្តយើងទាំងបីនេះផងដែរមួយជាអ្នកពីសិលទាំងដែរទុកបណ្ដាប្រទេសក៏ចូលទីនេះត្រូវតែមកគោរពវិញ្ញាណខណ្ឌដល់វិជិត្រមកកម្ពុជាដែលបានប្រតិទិនរបស់គាត់ហើយដល់ឡាយមកដល់បឹងកេនេះអង្គការសហគមន៍នឹងរៀបចំធ្វើពិធីធំនឹងទៀត ក្រុមយានខាងសពយើងទាំង4ហើយគឺមេគីងយ៉ាងសំនេះជាចំឡើងដោយអង្គការសហគមន៍រួមទាំងប្រិយសិទ្ធិពិសេសរបស់អង្គការសហគមន៍នៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលនេះដើម្បីបំពេញទៅតាមស្នើដៃដ៏ធំធេងនៃយុទ្ធសាស្ត្រយើងបានធ្វើការទៅតាមដើម្បីសុខសន្តិភាពនិងជាជាតិសាធារណរដ្ឋអាហ្វ្រិកកណ្ដាលនេះក្រោយពីនេះហើយគឺធ្វើការដឹកជញ្ជូនសពនេះមានមកដល់កម្មវិធីយ៉ាងឆាប់បំផុតថាជាទីសក្តា ដែលមូលហេតុអីក៏ទីរៀបចំហើយថាទីទៀតនឹងធ្វើការដាក់ដេញថ្លៃនៃការដឹកជញ្ជូនសពទៅតាមក្រុមហ៊ុនដឹកជញ្ជូនដូចសពលើកមុនដឹកមុនដែរបានរៀបចំហើយបានជាយន្តហោះបានទទួលបន្តដំណើរមកសូមមកកាន់កម្មវិធីយើង
បាទហើយនំបន្ទាប់ពីមានការវាយប្រហារដែលបណ្ដាលឲ្យស្លាប់ទាហានមកឃៀវកម្ពុជាបួនអ្នកនៅពេលនេះជាគោលការណ៍តើមជ្ឈមណ្ឌលជាតិកងកម្លាំងរដ្ឋាភិបាលសន្តិភាពនិងបោះសម្អាតកាកសំណល់សង្គ្រាមមានគោលការណ៍ណែនាំឬក៏ដាក់បទបញ្ជាថ្មីយ៉ាងណាដែរដល់កងកម្លាំងកម្ពុជាដែលកំពុងបំពេញការងារក្រោមឆ័ត្រអង្គការសហប្រជាជាតិនៅក្រៅប្រទេសនៅឡើយនោះបាទ ជាតិគណៈកម្មការជាតិជំនួយជាតិបានធ្វើការណែនាំគ្នាទៅកាន់តំបន់ទេសចរណ៍នៅសាធារណរដ្ឋកម្ពុជាដែលប្រកាន់ចំនួនដល់មានវិជាការក្នុងតំបន់ទេសចរណ៍ទាំងនោះទី1ណាមានការខិតខំយ៉ាងល្អវិជាការបង្ការសតិជាតិតាមគ្រប់ស្ថាប័នកំណត់ឲ្យវិជាការប្រចាំតំបន់និងវិជាការធម្មចាននៅរដ្ឋធានីជាមួយនោះយើងស្នើឲ្យបងប្អូនមានការចាត់តម្រាធ្វើការប្រកាសឬរៀបចំផែនការដើម្បីឯកតាតាពីក្បួនតាពីប្រតិភពនៃការកាត់ណាផ្លូវដែលជុំដកត្រង
คือเพลินที่ดำบันดังกระตุ้นอาการนี้คือยิ่งมันจับดังคือมาไอ้ดิยิ่งจับดังทางที่ชั้นที่มุ้ยแต่ยิ่งเติมอะไรนี่ชั้นที่ใบไอ้ชั้นที่มุ้ยยิ่งมันสู้รูปนาการสักตาเพลินที่ดังกระตุ้นเติมราคานี้คือยิ่งจะง่ายร้อยแปดกิโลเมตรชั้นที่ที่ยิ่งมันสู้เพลินตามหลวงพ่อทับนาเพลินทับนาเตี้ยน เขาอัดยาในปัญหาไอ้ตัวนี้ไปเชื่อร้อนในตอนกลางนาทีนี้คือความมีการสบายจิตนะยังคือเพลย์ตามเป็นพองกิจการพอยังคือชนะยังคู่ชายสมรมเอาจัดหนักเลยบานอ้อจัดไปไอ้มุกเตี้ยหมกปิ้งจัดสบายนะยังเจ๊กระจัดยอดจังโฮยอดจังมอนยอดจังบลายกามเอาจริงการเตี้ยจัดสบายนะจัดสบายในการล้างยังมันนึกมันบอลละการล้างมีการไปผ่านนาทีที่ยังยืนรอทีมือให้การล้าง ไอ้ต้อมเมื่อตั้งอาหนึ่งมีนกาปิจารณากัดบรรทอยกองกำลังไทยและซาซอนเดียบหมกคิวกองปิจีเต้บรรทอปีกองกำลังกองปิจียื่นคิวปฏิยักรุธนาในปีนี้บ้างประจมันคือในคลายกาบอกสำนักเกี่ยวมาสนาเปิดจุดตั้งลูกปันคลายในติงมือนกอบปิ้งลูกปันตะปีสมพกรรมเชียมันเรียกคอยมันจอยน้อมทำปิจีนกิจานาการสูงหลังจัดการกรมประตูไว้จ่อ คงเรื่องมาในบางโอนคือการตอบสนองในทางเตรียมคือกองกำลังคือการโดเวนมาเป็นขมุกโดยเคลียร์มาบัตรตามธรรมดากรมกรุซาเนี่ยทราบตัวบานสำนองปนมาได้ไอ้ดอมปีองกาสหประชาชาติตามบัตรวิสาทในทรอปเมียนมาคือทรอปมาคือกลอมมอสตะตัวจูนตัวกรุซาในชอบตามเหมือนบอลเป็นตามโดยที่เรื่องมันลี แต่ยิงคลับให้ผมเป็นตามแหล่งทางบอกองค์การสัตว์ที่เจี๊ยบโดยจะบอกองค์จะลีโดยการวิภาณอภิจารณ์จังคือทำมาแล้วองค์การสัตว์ที่เจี๊ยบทางสภาที่สำนักต่อที่ขั้นการสำเติมเมินเวลาต่อตัวสาธารณ์นั่นแหละบาดพงมันเนี่ยไอ้ดำบาดโดยไล่ไอ้ดำสำหรับรถทาพิมาคอมพิวเตอร์ยืงตามเมียนกาใจรุ่มแรงยังไม่ได้จมพัวทาพิการดอจุนรงกรุงนั่นแหละสมบูรณ์สมมติเรื่องทางบ้านยืงนายใจจู้ลูก ทางการได้องค์การสัตว์ที่เจ็ดบาลเมาส์คือลูกอุปถัมภ์จูนจากอ๊อกมาโรยเทโรยตราสุนิสมุทรเทศบาลยืนนำบางต่อสังขารมือตัวรบกวนตามถนนตระกะรบกวนตัวสังขารสิริลิ้นเตี้ยกรมสิริลูกเหมือนเจ้าโลจีตรูเหมือนตระกันตาเชียดคือการสิเตี้ยหรือเรียกจำมือทีมบนทรัพย์ตามจำนวนตัวบอกโลตาจะซ่อมเติมคุณนำไล่ในบางโอริมันจะดีที่สุดนำไปบอกให้ประชาชนเชียดอยู่ข้างใน บัตรไอ้น้องอาจมันเจ็บบานที่ถ้าบรรดาประเทศได้กองกำลังโมกคิวกัมพูชาเตือนบังเป็นไปสกัดกรรมนุ่งสดซึ่งเจียประเทศได้ปูเป็นจะได้กรุธนาอย่างนาได้บ้างยังต้องมีเจ้าอะไรนี่ยังยืมในอัศบะเจียธาตัวรุ่มรบกันติดเทียบเจียธากองกำลังและซาสันติเทียบมันในทางยืมยืมเมื่อยืมยืมต่างออกเหนื่อยเจียประเทศอย่างนี้สันติเทียบเจียอะไรเติร์ดประเทศใดมันตอนนี้สันติเทียบมันไม่จูงรุ่มไป แต่ตาคาพี่อันนี้สันติเทียบอันวัดโดยอัปปนานี้อันวัดแต่ตามเป็นกรมเรียนชกพันธุ์นี้อันวัดแต่ตามกรมประชาสัมพันธ์การเทียบบาลสำหรับจูนกองกำลังประมาณเกี่ยวกับจังหวัดมาแต่หม่อมเมินใบฟ้อนใบหาสไปเนี่ยมีวัฒนธรรมการเทียบนอกอัปปนานี้ถูกกรรมเทียบมีแต่ปีรอยดอกสมุนเนี่ยที่มีทางสัญญาของกีตาร์ฟ้อนสำหรับปีรอยหมดไปสมัยเนี่ยการเทียบมีแต่กำลังในการทำปฏิบัติ
ไอ้ดอมเคยท้าปีหมดชั้นน้ำเติมหมดชั้นน้ำกองกำลังหมู่คิวกองบัญชีได้เติมบ่มเป็นไปสกัดกรรมมนุษย์สะท้อนในกลางประเทศนุกองบัญชียังก็มีการลางจีลมดาบได้นี่มาปีมูลหัดเอาไว้หรือทำมีการประเจนเนื้อเตอร์เทียนมันเติมแต่มีการคลอกคลาจีเต๋อบ้านแต่อย่างไม่ไอ้ดอมบ้านติดตามเชียร์ยืมแต่จูรุ่นไปสกัดกรรมปีหมดชั้นน้ำเติมหมดชั้นน้ำในการลางนุกคือปีมวยเราตาองค์การผัดเชียร์ เราจะองค์การผัดเชียร์มาสมุดกระจัดมาสมุดเรือขับบาการเชียร์เราคิดอยู่แบบทำเชียร์เบียร์ประเทศมุ้ยแต่เนี่ยบัตรเช้ามัดอัดมุดองค์การจูรุ่นมุกประชาธรรมยืมจับร้านชูเกย์ตั้งปีชั้นปีป้อนผมมุ้ยในสุดลองนั่นคือทางอีกไปพวกชูเกย์ผมพอดคือเป็นโอ้ที่ประเทศคลาลุกเจ้าชูบายกระบาลยืมตะโยสุดมุ้ยให้ตัวชูบางการเชียร์เกย์ยินดีกับยืมต่อมาและจ่ายยืมที่มุ้ยคือรอดูเราไปจัดงานกันมันคนนั้นโดนบานประธานค่ะ มันทานเลยบ้องมันทานเลยมาลีดิยังการจะบริจาคสักมาเกิดมาแล้วเกิดการคอยืมมาการบริจาคสักการละยืมเติมมันก็นำแรงสิ้นผลัดสักบ่อยยืมอันเกิดขายกับใบดอกดับมือดลาบ่อยยืมรอบมาดอกประมาณชั่งมาแล้วนี่ยังจะทาขับจารอบเลี้ยงดลาแต่ยังเกิดมาเกิดยืมเยอะเป็นอย่างยิ่งอัดเป็นการเกิดจะทีขับจาได้ยังว่ามันได้เยอะดูดิมาแต่ชูมันเชี่ยวกว้างนั่นแหละบ้องมันขาดสักนะเลยนั่นมาลีดิเนอร์มาพิจารณาโกโกปัญหาคลาคาแต่ ไอ้ต้องเมื่อตั้งบ้านเชิงบ้านอาเจียกับตาทำเมียนประบีวัดจราจรเต้ได้จุ่มรุ่นเอาไอ้กองกำลังสมัครจิตตือบ่มเป็นกลางยินตีนุ่งผ่านกตาที่มุ้ยบ้านการศึกษาบ้านเก็บยุกบอกการเขียนมาผมจะขับบ้านทำจีนบ้านการเพื่อเพื่อไปจากไรจ้าบอกผมจะขับบ้านบอกพวกจะเลือกเลือกบ้านเชื่อมเป็นจักรกรรมนี่คือจุ่มรุ่นสำคัญเนี่ยเพราะคือยืมต่างบ้านเมียนบอกเต่าสำหรับ ติดตามเชียร์ยืมผู้ที่มีชั้นต้องมีชั้นมานาจึงมีอาบันแบบที่มันจะกองตัวติดมีมือมือตีใจจะคือการกายหล่อตัวจะไม่กระหายเอาไว้แต่ยิ่งจะอยากแบกรางมาทำไมเนื่องจากการเดินขันนั่นคือติดจุกจั๊กอายุยิ่งปฏิเสธคือจับปีสุดตองมอยิ่งมอสุดบางสันตุบงจับปีสุดบางสันตุบงมอยิ่งมอลีบันนันลีบันนันมอยิ่งเติมมาลีมาลีมอชาติน่ารักติดดาวยิ่งอาจจะชาต้องยิ่งจูรุ่นน้องประมาณสมบัยแบบติดน้องอยากเป็นดอกมือชั้นนั่นยิ่งจูรุ่นสมบัยแบบติดดูแข็งปฏิสิทธิ์นั
ដោយអស់ពេលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់អាយដាមនីអាយដាមសនីសែមសវណ្ណីអគ្គនាយកមជ្ឈមណ្ឌលជាតិកងកម្លាំងរក្សាសន្តិភាពនិងបោះសម្អាតកាកសំណល់សង្គ្រាមដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំង RFI យើងខ្ញុំសូមអរគុណនិងសូមជម្រាបលាអាយដាមបាទសូមអរគុណកម្មវិធីនេះសហការឧបត្ថម្ភដោយ แกมโปรไบโอติกជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់แกมโปรไบโอติกជាផលិតផលពេទ្យអមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិនជ
ជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS សហគមន៍សេរីរៀងខ្មែរលោកបន្លាយសេរីរៀងផ្លែឈើស្រស់ស្អាតដែលគ្មានជាតិគីមីពុលសូមតេតតងលេខទូរស័ព្ទ0773289300ឬ0725២៩៣ឬ0725២៣៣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 
ជាតិដំណឹងដ៏គួរឲ្យភ្ញាក់ផ្អើលហើយនឹងរន្ធត់បំផុតពីព្រោះគេមិនដែលធ្លាប់ឃើញប្រធានាធិបតីអាមេរិកបានធ្វើព្យុះធ្វើភ្លៀងនយោបាយមួយមេទៀតហើយនៅថ្ងៃគីមម្សិលមិញដោយបានប្រកាសបណ្ដេញនាយកទីភ្នាក់ងារ FBI លោក James Comey ចេញពីដំណែងដោយគ្មានប្រាប់មុនមួយម៉ាត់ទេជាតិដំណឹងដ៏គួរឲ្យភ្ញាក់ផ្អើលហើយនឹងរន្ធត់បំផុតពីព្រោះគេមិនដែលធ្លាប់ឃើញប្រធានាធិបតីអាមេរិកណាបណ្ដេញនាយកទីភ្នាក់ងារ
ចាំមែនហើយសព្វ័នការដកដំណែងនាយក FBI គឺដូចជាដកស្មៅបែបនេះគឺពិតជាករណីដ៏មហាកម្រមិនផុតនៃសហរដ្ឋអាមេរិកសព្វ័នតាមធម្មតាទូនីតិនេះត្រូវបានតែងតាំងឡើងដើម្បីបំពេញបេសកកម្មរយៈពេល10ឆ្នាំធ្វើយ៉ាងនេះគឺដើម្បីបញ្ជាកុំឲ្យភ្នាក់ងារស្ថិតនៅក្រោមឬក៏រងឥទ្ធិពលនយោបាយលោកចិនខមីដែលបានចូលកាន់តំណែងជានាយកទីភ្នាក់ងារនៅឆ្នាំ2013មិននឹកស្មានដល់តទៅសោះថាអាចមានហេតុការណ៍បណ្ដេញលោកចេញពីតំណែងយ
ចាអតើលោកដូណាល់ត្រាំមានអំណាចអំណាងអ្វីខ្លះមកពន្យល់សេចក្តីសម្រាប់ដកដំណែងលោកខមីភ្លៀនផ្លែតយ៉ាងដូចនេះបើតាមសព័ន្ធនៅពេលដែលគេដឹងថាSBI នេះឯងគឺជាអ្នកនាំដឹកនាំស៊ើបអង្កេតស្ដីអំពីទំនាក់ទំនងជាយថាហេតុរវាងលោកត្រាំនៅរុស្ស៊ីហើយគឺSBI ដដែលនេះឯងដែលបានបើកអង្កេតប្រឆាំងនឹងឧត្តមសេនីយ៍ជាទីប្រឹក្សាសន្តិសុខជាតិរំបងរបស់លោកដូណាល់ត្រាំគឺរូបលោកខមីនេះឯងដែល បានថ្លែងជាសាធារណៈច្រើនចោលមន្ត្រីសង្ស័យរបស់លោកអូបាម៉ាបានធ្វើចារកិច្ចលួចស្ដាប់លោកកាន់នៅជាបេក្ខជនប្រធានាធិបតីឡានឡាយើងពិតជាអាចយល់បានយ៉ាងច្បាស់អំពីអារម្មណ៍របស់លោកត្រាំចំពោះនយោបាយទីភ្នាក់ងារSBI នេះពីថ្ងៃក្រោយការចូលកាន់តំណែងជាប្រធានាធិបតីភ្លាមនៅសេតាវិមានលោកត្រាំធ្លាប់បានចាប់ដៃជាមួយនឹងលោកខាមីនហើយចំអកថាលោកឯងជាមនុស្សដែលល្បីជាងប្រធានាធិបតីអាមេរិកទី48ទៀតក៏ប៉ុន្តែ តាមផ្លូវការវិញសព្វ័នការបណ្ដឹងលោកខមីចេញពីដំណែងយ៉ាងតតតតតយ៉ាងនេះគឺដើម្បីស្ដារទំនុកចិត្តប្រធានាធិបតីនៅក្នុងលិខិតរបស់លោកត្រាំដែលផ្សព្វផ្សាយជាសាធារណៈបានបញ្ជាក់យ៉ាងច្បាស់លាស់ថាប្រធានាធិបតីដូណាល់ត្រាំគ្មានទំនុកចិត្តសោះលើនយោបាយរូបនេះដូច្នេះលោកខមីត្រូវតែមិនអាចបំពេញតួនាទីនេះទៀតបានឡើយត្រូវតែបណ្ដឹងចេញពីដំណែងភ្លាមមួយរំពេចតែម្ដងមិនចាំថ្ងៃស្អែកទេសម្រាប់សេតាវិមានការចាក់ចេញរបស់
lăng đòi xa miên sầm áng nâng ca này nóm rồi bỏ cửa xuống dự tế thoa. Sở phán lăng tên là không còn nọt hai rồi bỏ. Anh nụ ra mặt trái cửa xuống dự tế thoa. Khi khơi miên chủng nội bằng tố lộp chèm khó mì chán đôi chìa ca lộp bàn đặc nóm chặt chanh ổng kết sầm nóm rương email rồi bỏ lục sầy Clinton mình bàn lọ. Ca nó lục sầy Clinton chìa bài cái chôn bà thi nè tập đây miên bà chê bà dập hiếp nâng nóm một lắng. Tại lộp khó mì bàn จะเริ่มมัดเชียวใบปลอดปลอมเมียนโคตรตมรอบเฟอร์สันสัตกาเซตใบโดยเจ้าเปียลุสไรคลินตันหายได้บานตรังตายบรรโตลุสไรท่าทวีปะฮะนั่งมันบรรโตกาหลังตอนไอตอร์เตียนหายกาปิสัปดาห์มันเตี้ยสเพียบมันบรรโตโลกคามีท่าเมียนกับฮอวินิชัยลุสตมฮมในสมนอมเรื่องซาอีเมลรบบอลุสไรคลินตันนี่ จ้าอักเรงครั้งปะปิจิตาปไตก็มันโตโลกคามีได้ท่าชีบบุปผาแดนนอมเอาลุกสไรคลินตันปราจีนุจ้าตรอยไฮตั้งกับปิเตอร์สะพอนโลกคือเจียอิสระจนได้ปฏิมันตรงบ่มพอดในสหรัฐอเมริกาจิมันดูได้เกะคลายไกรพ้องนึกออกพ้องมันทานเนี่ยในครั้งปะซาเทียนนารอดรบบอลลุกตรัมหรือก็ปะปิจิตาปไตรบบอลลุกสไรคลินตันเตลุกโดนัลด์ทรัมป์ทรวบจวนชลีบรรทุกมังแอปโลกคามีพ้องหนึ่งเลือกสะสายพ้องในขนมลองเปโฆษณาบอชนาท จวนเหมือนแอปเนเปเดโลเขามีประกาศฉุบตามดานสำนอมเรื่องซาอีเมร์บอลลุสไรคลินตันให้ดอลเปเอฟบีไอประกาศบางองค์เกตประชังหนึ่งลุสไรคลินตันหลบมุ้ยทั้งไงมุนกาบอชนาประเทศเนเธอร์แลนด์ลุกทรัมป์กับบานลึกสะซ้าแต่ครั้งปะประเทศเธอร์แลนด์น้อมคณิบันโตหนึ่งจับตุกท้าชีกาโจรวมจำนายได้ทั่วเอาอย่าลุสไรคลินตันจังชนาวก็ปัญญาตัวจียังนากระดอย สปอนก็ในยูเอสดีไอนี้หากโดยจิมมันรงกู้รงเกอร์หนึ่งกาวีประฮาแต่งอ้อนุไลเพื่อนเงี้ยนแต่มันต่อการทัวการเงินหรือบอกลุ่นได้จะแสดงการแก้อัมพีจำลองจิยาทางให้ตัววิรุสีหนึ่งกรมโฆษณาหรือบอกลุกทรัมป์ไปบ้านตุ่มเลี้ยงกิจสันตันเลี้ยมุ้ยหรือบอกตีประสาสนสกดมโบหรือบอกลุกทรัมป์จิมุ้ยหนึ่งไอ้แก่รัฐทูตหรือฮอตดอแต่ลุกนู้บ้านติดใจอย่างปีดำไหนแต่มาดองจะส่งเองฉันจะสรุปตั้งการบันเดงลุงยูเอสดีไอจิงปีดำไหนนี่ก็โปรต จะส่งเองฉันจะสรุปตั้งการบันเดงลุงยูเอสดีไอจิงปีดำไหนนี่ก็โปรตีนลุกทรัมป์จังบัดตบเรื่องอังเกตหรือว่าเอฟบีไอได้สงสัยเนียนการเจริญเจริญหรือว่ารัสเซียในขนมลงเปิลโฆษณาบัญชีนอปทีนิทับปฏิอเมริกฉน้ำปีปอนด์ประมุ่ยเมนเตสก์เองท่านยังกบาลในประสบความสำหรับปัจจุบันประชันกิโยยังโดยใช้ให้ปีปรุษสมัยจัตหาดมลังบันไดนี่ติดเตี้ยนะกบาลทะเลมกใต้มวยทั้งไง
គាត់ទៅប៉ុណ្ណោះមុននំណាតទេសនាកិច្ចរបស់រដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីនៅអាមេរិកដែលជាទេសនាកិច្ចលើកដំបូងគឺចាប់តាំងពីបួនឆ្នាំមកឯអ្នកវិភាគនឹងអ្នកអង្កេតការជាច្រើនផ្សេងទៀតក៏យល់ដូចគ្នាថាការអង្កេតអំពីទំនាក់ទំនងរុស្ស៊ីនិងការឃោសនាបោះឆ្នោតអាមេរិកនេះហើយដែលធ្វើឲ្យលោកខមីបាត់បង់តំណែងប្រព័ន្ធសារព័ត៌មានជាច្រើនមែនទែនគ្មាននរណាជឿឬមូលហេតុ ដែលផ្ដល់ជាផ្លូវការដល់លោកត្រាំនោះទេតង្វើរបស់លោកត្រាំនៅពេលនេះគឺបានត្រឹមតែនាំឲ្យអ្នកនយោបាយអ្នកវិភាកអ្នកអង្កេតគ្រប់រូបរឹតតែមានចំនួនចិត្តគិតថារដ្ឋបាលលោកត្រាំពិតជាមានអ្វីលាក់លៀមជាមួយនឹងរុស្ស៊ីហើយខ្លាចការអង្កេតផ្លាស់ទៀតយល់ថាមានតែប្រទេសមិនប្រជាធិបតេយ្យទេដែលគេធ្វើយ៉ាងដូច្នេះដូច្នេះស្របទៅគឺពួកគេជាប្រតិកម្មមួយដែលគួរឲ្យខកចិត្តបំផុតសេតាវិមានបានសន្យាថានឹងរកអិសរាជនមកជំនួ
ជាមួយនឹងលោកខមីដែរឬទេអរគុណសុកមិញចំពោះបទអន្តរកម្មនៅថ្ងៃនេះ ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ជីវិតរស់នៅប្រៀបបានដូចជាចោររសាត់អណ្ដែតគ្មានគោលដៅនេះគឺជាការត្អូញត្អែររបស់គ្រួសារមួយចំនួនរស់នៅលើទូកអណ្ដែតខ្លួនលើទឹកនៅម្ដុំស្ពានជ្រោះចង្វាភិកចរានៃអ្នកនេសាទទាំងនោះដែលអះអាងខ្លួនឯងជាខ្មែរអ៊ីស្លាមបានប្រាប់ថាករុណារបស់ពួកគេរៀងរាល់ថ្ងៃប្រឈមនឹងបញ្ហាសັບគ្រប់អ្នកខ្លះកូនស្លាប់ដោយសារតែការលំទឹកគ្រួសារខ្លះសັດខំហើយនឹងការប្រឈមជាទូទៅគឺដាច់បាយលិចទូកសុខភាពកូនមិនបានចូលរៀ
ตอนนั้นอาจจะหมดนะจังเล็กตู้ก็มองเสียยมมาบางเงินเล็กตู้ก็บานบางโอนจะช่วยก็ไม่เล็กบัดน้องตุ๊กยมได้เหลือลูกทอมทอมไปเนี่ยตะเกียงหนึ่งให้โกนวันเฉยจูนลงเป็นตุ๊กแค่ยมจะโกนยมหน้าปุ๋ยยมเด็กสายแบกดองเหรอเธอจะมาจังสวัสดิ์จังตะแกงเด็กเคยไปเนี่ยบานบางโอนมาช่วยเราอ๋อเลือกผัดติดเราอ๋อจังไอ้ใหญ่แดดกรานแดดไอ้ปิ้ง อ๋อบางเงยเพยนะหึงหัวซีทางตักดึกเงาดึกทางชีวิตยกเงาหนุ่มตักจังนะนั่งไงเลยยังหัวซีเลยกุ๊กเงาหนุ่มลานหนุ่มนอนจังไงไม่อู้มาชีวิตยังมองไปกัดไปเมามองเอาใจเมียนใจเมียนตักแค่ไหนสิทางไปกัดเมาโหดตุกโหดปั้นการยังเลยนู้นยังเลยหัวเลยนักนักทางหลานศพก็บอกว่าตายยังเลยทางมองออมยังมองออนนั่งจังแค่ตามเมามวยเตี๋ยวมวยไอ้หัวซีทางเกย์ทางไอ้จังเตย โอซีข้างเจริญปั้นนะเจ้านางไงหน้าบ้านเตอร์ไงนะอ้อเมียนหกก็อ้อมหกเมียนหกหกเตอร์อ้อมหมอกแต่ทางไงหน้าเมียนนะไงหน้าเมียนข้างเมียนเต้นถึงดับเมินต้องมาไว้อ๋อหันลิงถึงดับเมินต้องมาเจ้านาตีเมินเถียงไปเมินหนังไงหนังไงยังมองใครเจ้านาจือสั่งยังไงที่เอาจือเลยให้หัวบ้านเอาตะเกียงจังเตอร์บอกซ้อมนะ อนาคตหกพองอนาคตยังติงน้ำไอโกนเตอร์นะสร้างอนาคตหกหมกตอนอัดมันเจ้าเห็นเขาใจอัดมันเจ้าเห็นก่อนปุ๋ยเวียดิทายังหัวซีตามตัดจังยังเตอร์นุ่มติงเตอร์นิ่งติงเตอร์ยังอัดมันเลยมาไกลเนี่ยให้เราให้จะตามตำนานเขาเธอไม่ให้หัวไงหมกมันปนังอ้อในชีวิตยังมาหมกมันปนังอเมริกาช่วยได้เลยค่ะเคลื่อนติดบึงเคลื่อนมองโอ้ยยังเคลื่อนมอง จะน่าเล่นงานไงนะได้บ้างก็ได้เตยเอเนจิตข้างอีกครึ่งจะเอาจะน่าออดจังเตยออดเมียนก็หกเลยจังจ้าจ้าช่วยขึ้นยังบองจะนับออนจะเอาโกนใจจะเอาจังมาอังเคยเลือดตุ๊กจูดกันสายมันเจ็บปีกไม่อิสลามสเตรุกนี่ปฏิเสธมันตัดชั่วคือกรุณาเลือดตุ๊กเกียงสามสัปดาห์หมดเขาวิปเดสารายทุนทงอสำหรับกอดได้ซาแต่การุ่นเนอร์บังรักลุ่นเลือดตุ๊กนี่ คือกองโปรสไตรใบเนี่ยบางสลับมันเนี่ยสลับเลยซาการลงตึกหนึ่งปีเนี่ยเตี้ยสลับลอยขึ้นเลยในจังเลยชีวิตปุ๋ยยำด้วยจังแต่ยังทางจอดพัดมาของหน้าเตยของนั้นจังเลยไงน่าสกสบายบัดสบายไงน่าแม่นตกตกจังเตยอัดเพลียงเตยสบายเตยบัดทาเปลี่ยนนักจอดเพลียงมาหนอนเหงื่อโกยสมกบทามกเขียมขวางจังนะอัดบานเตยบัดทาชื่อมาอัดแม่นลุยติดน้ำทักกองยำสลับออกมาใบเนี่ยแต่ซา
dương sát thạ vị ca mới từng ngư vía mong tụt đòi siro là chẳng ai cho nó bằng ôn được chun nòm nẹm mờ nẹm mắm như tập pep theo pha tẩy cái tôn này từng ngư sát năm pi nẹt luôn tập năm nẹt bọc bay nẹt bầm môi bầm phân năm ấy tân ta à mì môi bị bay nhắm tâm bay năm năm là ngày đang luôn tập cái thay về tâm chết đa tài tăng tài tăng chẳng ai tam một bông chẳng ai thằng ai ngồi si tam tập mình tân năng mình hô pi năng đấy một tha nè nè khơi ban miên ban o nâng nâng được tha kia nè hiên kia kia vô ly rọt đuôi e chẳng ai ban tình chụp tình cả này tơ một tha dương ọt hiên ọt hiên tơ với tha dương tập mặt thiệp dương hồ si với tha chun lui mình ai cái ọt toàn á dương hồ si tam tập nào một liên một sao hồ si chấm con chẳng tơ hay bữa sân dịch hạt tật đánh ọt miên mọc đặng kia chẳng ai bay thử quân hiểu sao luôn thì vật nhom ọt miên sờ bài bị kê rồi cho ngày nay mình cũng muốn chung chung với ngày nay ở chùa khơi sầm rà mình mới biết các thiết này rồi à mình bây giờ ở chùa khơi sầm rà cơ lấy mà mơ bài than chung quanh khuôn là bao phủ quát cứ luôn nơi chùa mùi sầm rám nâng tục lên sát man đạp rồi chìa khnì đại gia thì mình chùm rớt ca pra tật ca sầm rạ thua lan nơi ti tăng tài mũi rồi mình dạy bạp xong anh tha sầm rạ nơi nắng hộp nơi nắng bấm tục tất con nơi nắng đài lúc dư sụ sầm bọt khám ai khăn ông sầm liệt bằng phẹt trên nhà đi xa bấm rong nâng chanh túc bàn nghĩa mộng dưới cho mỗi nhóm chúng mua nâng phía ru rê rẽ tẹ đòi phía khuôn ái ban nâng lúc của chiếc trò tẹ đòn á, tụng tẹ đòn lắm được xuyên lấy chẳng hà hò ra hò xì hông là hò xì hông trầy đi hò xì hồi lục cụ nó kì đôi từ từ lứa phần à họ thì thằng tận nó nhớ ở đằng nguy đó mà mình đọc thì đọc ấy lần xa bồn xa ấy chân đâu từ từ lứa hay chẳng mình nơi tọt kia là lớn bà chùa ca cho hương cuộc nạ thiệt để như mà mang ngay muốn chích lịch là tục nó ta đo là anh ta lê tới lưới khéo nhà nó tròn à lo rồi giờ mới bây giờ mình xây đi cha giờ mình xây tôm một màn đấy hay tự mà dùng chalon mà đo cả đa thịt cả đa thịt lưỡi viên linh màu bóng mà hay dùng rớt rò khang dùng rớt mạch toán miền nó cho thực nhưng tụ ba chín là tiền hùa làm bom là những đi cha dùng lực ấy, thì mà đi cha giờ mình lực đo đi cha giờ mình lực thấy mình thằng ó đấy nị ta mà khlop mục khỏi em mà khlop khỏi đi mục đi mà khlop mục có mà về lấy lịch tập năng តែបលិចនៅលិចកពុំម្នាក់ខ្លួនសាមបាទមកគ្រូសាជាទំលាប់សម្រាប់អ្នករស់នៅលើទឹកទិវាសង្គីភាពត្រង់ថាពេលគ្រូសាណាយឈឺគ្មានលុយមើលជំងឺគេបានរៃអង្គិកនេះជួយរកប៉ែតទូកាប់គ្រូទៅអស់ពីគ្រូប៉ែតអញ្ចឹងទៅហើយអត់លឿនជួការអូនេះថា สมใจគេតិចតួក្នុងភូមិនឹងអីអញ្ចឹងណាចាញ់ឲ្យខ្លែកប៉ែខ្លែកអីគេអញ្ចឹងទៅមកថាលុយយើងអត់ដល់មកថាដល់ហ្នឹងយើងមិនសមក៏បានដែរមកថាយីលុយយើងអត់ដល់អញ្ចឹងយើងចេះតែសមចាយតាមភូមិអញ្ចឹងទៅ ก็มีอ้ายบ้านดอดใส่เป็ดมีกวนกับใบเนี่ยในក្នុងបន្ទុករដោយសារតែពួកគេមានអាយុប្រហាក់ប្រហែលគ្នាលោកអាយុសុអនិតកោតដែលមិនបានចូលរៀនទូខ្លះធំខ្លះអញ្ចឹងណាអាយុ 58 ឆ្នាំ 58 ឆ្នាំអីចឹងណាចូល 8 ឆ្នាំអីខ្លះចូល 8 នាក់អីហ្នឹងគេ 8 នាក់ហ្នឹងបានរៀនសូត្រតែអត់រៀនមានបានតែម្នាក់ឯងហ៎ចា៎យ៉ាប់ហើយឡើយមកបាយទៅប៉ុណ្្នឹងយើងរៀនដែរវាដាច់បាយ ដាក់ដាច់បាយចេះដាច់បាយណាមកពីនេះថាយើងរអអញ្ចឹងនៅថាអត់ម៉ែនេះថាយេតាមានទៅគាត់មកវិញមានណាតែយើងហូបមួយម៉ែឪហូបមួយយេតាវាអត់ទេយើងបានតែជំរុយឲ្យតាយើងវិញអញ្ចឹងតាយីលុតទឹកដែរបាទនៅទឹកដែរហ្នឹងចាស់ចាស់ហើយគាត់ឡើងតាំងដល់អត់គាត់មកនេះមកនៅទៅហ្នឹងរស់ស៊ីគាត់មកនៅនេះនៅមួយគេទៅ ហើយបងប្អូននៅនឹងទៅមួយគេទៅតែនឹងឲ្យបានដីបានវាតូចដែរហើយកូនចៅវានៅឲ្យគេនៅទៅណាហើយយីទៅនៅទៀតវាជាងៀតពេកដែរកូនពីរបីនាក់នៅកូនវាខ្វល់ដែរកូនមួយនៅស្អាងដែរមួយនៅក្នុងឆ្នាំងដែរដែលឲ្យពីអ្នកប្រពន្ធចាស់ជូរីអស់ទូកឡើងមករស់នៅលើគោកមាត់ហាងខាតនិងប្រើប្រាស់ជីវិតចុងក្រោយនៅលើទូកនេះបានគេឲ្យប្រពន្ធដើរហឺអេតដែរ
còn bàn chỉnh co hộp chỉnh chùa đi bàn chùa bàn đi vô mà thơ tu đi anh mẹ tu cái thơm tròn hai và lấy dương tranh cho họ thấy ra bắt cũng can tranh cho họ thấy mà ngài thì ngài đã chư đến nơi rồi bàn ngài nà xuống bàn thơ hồ đi tới với chân và ពួកគាត់បានចាត់ទុកថាវាគឺជារឿងធម្មតាទេហើយសម្រាប់ការរស់នៅរាល់ថ្ងៃដែលប្រឈមនឹងសត្វខាំមានក្អែបនិងខ្ទួយជាដើមនោះហើយសើដែរណាយកកោខាំដល់ក្អែបខ្ទួយអីហ្នឹងចេះទ្រាំទ្រាំទៅទៅម៉េច វិទ្យុបារាំងអន្តរជាតិ RFI 24 ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង7ព្រឹកដល់ម៉ោង8យប់និងផ្សាយជាភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ព្រឹកសុខភាពនិងអនាម័យ កាលពីសប្តាហ៍មុនលោកអ្នកនេះបានស្ដាប់បទសម្ភាសន៍របស់អៀងសុកមេងជាមួយវិជ្ជបណ្ឌិតគីវុធាស្ដីអំពីជំងឺរលាកក្រពះនៅសប្តាហ៍នេះលោកវិជ្ជបណ្ឌិតសូមបង្ហាញអំពីអាការៈជំងឺរីករាលឡើងទឹកអាស៊ីតវិញម្ដងសូមអញ្ជើញស្ដាប់ដូចតទៅជំរាបសួរលោកវិជ្ជបណ្ឌិតចា៎បាទជំរាបសួរបាទអាការៈភើច្រាលឡើងតើនេះគឺវាមានចំពោះមនុស្សជាទូទៅបាទថាបើសិនជាធម្មតាម្ដងម្កាលគាត់មានការភើជូរឡើងមកលើ វាមិនមែនជាជំងឺទេយើងចាត់ទុកជាជំងឺនោះត្រាតើការភើរបស់គាត់នោះគឺមានការញឹកញាប់ខុសពីធម្មតាតែថាមនុស្សភាគច្រើនមិនមានដូចគាត់ទេហើយគាត់មានការពិបាកក្នុងការទទួលយកនៅពេលដែលគាត់ភើញឹកញាប់អញ្ចឹងទើបយើងហៅថាជាជំងឺចាចុះហេតុអ្វីបានជាអ្នកខ្លះមានអាការៈភើច្រើននេះខ្លាំងជាងអ្នកផ្សេងនោះខ្លាំងម្ល៉េះតើមកពីហេតុអ្វីដែរទៅចា យើងមើលថានឹងយើងកម្លែកមកមើលវិញថាតើបញ្ហាអ្វីដែលអាចបង្កឲ្យមានជំងឺភើទឹកអាស៊ីតពីក្រពះឡើងមកខាងលើនឹងគឺយើងឃើញថាយើងសិក្សាពីអាណាតូមីវិញយើងនិយាយថារចនាសម្ព័ន្ធរបស់ក្នុងខ្លួនយើងឃើញថាយើងតពីមាត់យើងទៅមានបំពង់កតពីបំពង់កយើងទៅមានបំពង់អាហារដែលគេហៅថាអឺសូហ្វាហ្គាសជាប្រើអឺសូហ្វាហ្គាស បំពង់អាហារវាតមកនៅក្នុងក្រពះយើងមើលរូបរបស់វាបានយើងអាចយល់បានច្បាស់គឺនៅផ្នែកដែលតភ្ជាប់របៀងបំពង់អាហារនិងក្រពះយើងមានសាច់ដុំម្យ៉ាងដែលវាធ្វើឲ្យបំពង់អាហារយើងបិទជិតអញ្ចឹងនៅពេលដែលក្រពះយើងធ្វើចលនារំលាយអាហារគឺសាច់ដុំនៅខាងលើសាច់ដុំនៅបំពង់អាហារផ្នែកខាងក្រោមនោះគឺវាជិតជាប់អញ្ចឹងអាចទឹកអាស៊ីតក្រពះมันអាច ធ្វើឡើងមកលើបានទេនៅពេលដែលកាពះយើងច្បាច់គឺដុំអាហារទាំងអស់មិនធ្លាក់ទៅខាងក្រោមប៉ុន្តែកត្តាមួយចំនួនដែលធ្វើឲ្យសាច់ដុំនៅសន្ទះព្រោះផ្នែកខាងលើនឹងចុះខ្សោយវាធ្វើឲ្យនៅពេលដែលកាពះយើងធ្វើចលនាច្បាច់គឺចំណីអាហារមួយចំនួននឹងច្រើឡើងមកលើមួយចំនួនទៀតនឹងធ្លាក់ចុះទៅខាងក្រោមដែលវាបណ្ដាលទៅជាជំងឺដែលគេហៅថាជំងឺច្រើទឹកអាស៊ីតកាពះឡើងមកលើបាទ ចុះតែក្នុងករណីនេះយើងអាចមានវិធីព្យាបាលនឹងជួយទេបើយើងដឹងថាមូលហេតុដែលវាធ្វើហ្នឹងគឺដោយសារតែការរហ័សសាស្ត្រកាពះដែលបានធ្វើឲ្យច្រើនអញ្ចឹងចាជំងឺនេះយើងអាចព្យាបាលបានជាទូទៅកម្រមានថាក្នុងករណីដែលធ្ងន់ធ្ងររហូតដល់ថាអ្នកជំងឺមិនអាចព្យាបាលដោយថ្នាំបានណាចាចាព្រោះថាភាគច្រើនការហើប នៅសាច់ដុំភាពជិតធូរនៃសាច់ដុំខាងក្រោមរបស់បំពង់អាហារហ្នឹងគឺវាមានលក្ខណៈតិចតួចដែលអាចទទួលយកបានវិធីមួយចំនួនអាចឲ្យយើងជួយឲ្យយើងព្យាបាលជួយក្នុងការព្យាបាលដែរកាលពីឆ្នាំដូចជាយើងធ្វើម៉េចកុំឲ្យទំពាត់នៅផ្នែកក្នុងពោះរបស់យើងហ្នឹងមានទំពាត់ខ្លាំងពេកឧទាហរណ៍ថាបើសិនយើងជាមនុស្សស្រីយើងកុំស្លៀកពាក់អ្វីដែលរឹបរឹបពោះយើងណា การรับสัมผัสในครองกู้ยังครั้งยังเคยเอาอย่างจมูกนั้นมีลิขิตโรคสัญญาการแต่ครั้งอย่างเช่นยังเรียกเวียนลงติดเตอร์ไฮมือที่ทาคมเอายังย้ำใช้เตะการยังย้ำเฉินเตะสัมผัสในครองกับเพียงเดียวครั้งเป็นได้จะเพียงจะวัดก็วิ่งนั่งชาลามาเลยได้อย่างเช่นตามกูเป็ดคือเกี่ยงเอาอันตรายเตอร์เนี่ยมีท่าเอาก่อนย้ำ តិចតិចប៉ុន្តែញឹកដងវិញជាជាងការញ៉ាំម្ដងចំនួនច្រើន
hay quạt thời chia viếng nơi bài người ta chùm hò một chùm lớn rồi chia cả ao ao từ mục đại phơi ao quạt năng lực trên chia ruột nhà năng lá hay kê mình đồng rời ơi bớt thân chia nhẹ chùm lớn miền ruột nhà tháng kê mình đồng rời ơi nhẹ chùm lớn châu kê liếm một to thì quạt nhà mà hà rồi thì cứ kê tục về là ao quạt ai vì từ bầy máu quạt nhằm hái bàn quạt ai châu thực kiến bàn hay nơi quê đại quạt châu thực kiến ba bọt nhẹ trường ngữ đại khá tới lưu vào khuôn tịch và xây dựng đạt má quạt nghề nâng cà nà chà tự cập bè máu để sẽ trồn bông có về ai vừa ai quạt khó ai vừa ai quạt chân chia đột nhà mà chân muốn tiếp đại dạ châu nâng ca rồi liệt tuốt rồi liệt bông bông có hay tháng năm đại dương phá tầm đạp chia ba cho người cha tất cả xịt cập tế mà lừa đó cứ chia tháng năm mà chân lúa đại dương hai thà ông tạc xịt mà thà ca phì cùng ao chia đạc láng tháng năm tục cùng ao chân chia đạc xịt của phụ được chia inhibitor cùng mạc rô tống để chung mua đại dương như vậy chia phía xa phép hay không cảm này đại thà vì thi tầng ổn nâng dương thừa hói dương mạnh ai đọc tay phải nhà bán ta chiên ra đó ca vẽ cắt làm bây kê cho ngà sạch đồm nơi khàng cọm hai bồng bồng à hà nắng ao vi rực tăng chiều mùn là con tái cùng rõ mẹ thường ngữ thà đại thà chiên ra đó ca chỉ ba đại ca vẽ cắt nè là chà có con tái kia ai đăng thà kia ai song sai bàn đại thà bờ sân bờ miên cho là nà thơ cho anh đong nhồi là hốt đọt lại tới chiều trường ngữ ní quy cứ chia sẻ nhà mũi nị đại miên thà chia sẻ nhà thôn ngô đại miên bệnh trẻ tham miên cả rồi lệ cột bé ឬក៏មានការដំណើរកាពះការច្រាទឹកអាស៊ីតពីកាពះឡើងមកលើមិនមែនជារោគញ៉ាមិនជាថាមានភាពធ្ងន់ធ្ងរទេបើសិនជាអ្នកជំងឺគាត់រោគញ៉ាគាត់មិនជាញឹកញាប់ទេណាគាត់អាចទទួលយកបានក្នុងករណីដែលយើងចាត់ទុកថាជំងឺច្រាទឹកកាពះនឹងវាធ្ងន់ធ្ងរលុះត្រាតែការគាត់ចាលាទឹកកាពះឡើងមកលើនឹង គឺញឹកញាប់មែនទែនគាត់កាហាយណាគាត់កណ្ដៅនៅតាមនឹងប៉ុន្តែអ្វីដែលសំខាន់ជាងនោះពេលដែលគាត់ឆាឡើងមកលើម្ដងម្ដងគាត់អាចឈ្លក់ណាបានន័យថាទឹកអាស៊ីតដែលវាច្រើនជាងពីកាពះវាបានឡើងមកផុតបំពង់កបស់គាត់វាធ្លាក់ចូលទៅក្នុងផ្លូវទាំងហើមដែលអាចធ្វើឲ្យគាត់រលាកសួតញឹកញាប់ដែលអាចបង្កទៅជាជំងឺហឺតរលាកបំពង់ករ៉ាំរ៉ៃព្យាបាលមិនជា ហើយនឹងជំងឺរលាកសួតដែលបណ្ដាលមកពីទឹកកាពះហ្នឹងវាចូលទៅក្នុងសួតពេលហ្នឹងបានគេចាត់ទុកថាជាករណីធ្ងន់ធ្ងរព្រោះទោះបីជាយើងឲ្យថ្នាំគាត់ក៏យើងអត់អាចដោះស្រាយបញ្ហារបស់គាត់បានដែរគាត់នៅតែឈាមមកលហូតប៉ុន្តែការឈឺចាប់តាមដូចថានៅក្រោយដើមទ្រូងដោយសារការខើហ្នឹងមិនចាត់ទុកជាលក្ខណៈធ្ងន់ធ្ងររបស់ជំងឺទេ នៅពេលដែលគាត់បានទទួលថ្នាំព្យាបាលគឺរោគញ៉ាទាំងអស់នឹងអាចបាត់ទៅវិញបានបាទតែជាការពិតទេដែលថាអាការៈភើច្រើនទឹកអាស៊ីតឡើងមកលើនេះគឺវាមានពាក់ព័ន្ធនឹងអាយុក្នុងន័យថាកាន់តែចាស់កាន់តែងាយកើតចាប់ពីអាយុ50ឆ្នាំឡើងទៅគឺងាយមានអាការៈភើច្រើនហ្នឹងជាងអ្នកនៅក្មេងគាត់តកតងជាមួយនឹងអាយុទេចាការភើច្រើនហ្នឹងប៉ុន្តែតកតងទៅនឹងស្ថានភាព របស់អ្នកជំងឺរបៀបនេះវិញឧបមាថាអ្នកជំងឺហ្នឹងគាត់មានកម្ពស់ខ្ពស់ពោះមកលើថាគាត់រៀងវែងជាងធម្មឬយើងច្រើនពេលហ្នឹងគេថាអ្នកហ្នឹងងាយនឹងមានជំងឺភើដោយសារគេដឹងថាអ្នកដែលមានកម្ពស់ខ្ពស់ហ្នឹងគឺបំពង់អាហារគាត់វែងគាត់វែងហ្នឹងគាត់អាចទាញរៀងទាញញ៉ាំបំពង់អាហារគាត់ឡើងលើតិចដែលធ្វើឲ្យគាត់ងាយក្នុងការកើតនៅជំងឺច្រាទឹកអាស៊ីតមួយទៀតគេសង្កេតឃើញទៅលើអ្នកធាត់ អ្នកដែលធាត់ដល់ក្បាលពូខ្លាំងហ្នឹងក៏គាត់ងាយមានបញ្ហាជំងឺច្រាទឹកអាស៊ីតនឹងដែរដោយសារហេតុអីដោយសារខ្លាញ់ក្នុងពូគាត់នឹងក្រាស់វាធ្វើឲ្យសម្ពាធដែលសង្កត់ទៅលើកាពះរបស់គាត់នឹងខ្លាំងដែលងាយអាចគាត់កើតជំងឺច្រាទឹកអាស៊ីតចាសអរគុណលោកវិជ្ជាមិត្តសូមបញ្ជាក់ថាលោកវិជ្ជាមិត្តនេះគិតថាគឺជាគ្រូពេទ្យឯកទេសជំងឺថ្លើមក្រពះនិងពោះវៀននៅមន្ទីរពេទ្យតាកាល់ម៉ែត្រក្រុងភ្នំព
Vichu Barang AFE, Chitamara Pisa, Psai Mutangai, Dabai Mount, Vimang from Piprak, Dalmang from Bayu. Dalmin can be teapot mean Bay Mount from Mutangai, who build Prick Pimang from P, the Mount from Bay, Kairo Sil Pimang with the Mount P, Pil Yupi Mount from P, the Mount from Bay. Some complex bus Vichu Barang AFE, Kaisupi Megahert, Nupnum Pinning Sim Rip, Kaisubun Chit Pram Megahert, Nupatam Bong, Krong Prasai Hanuk, Nung Kompong Cham. Vichu Barang, the Biscol people look and the Chiba, Nung the Beta Tools in Heaven. លោកអ្នកស្រាវជ្រាវបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញ១ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7ព្រឹកស្អែកសូមអរគុណលោកសារ៉ាបានជួយបញ្ជាខាងផ្នែកបច្ចេកទ